បាទទូរទស្សនវិជ្ជាអ្នកកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ពីកម្មវិធីសន្ទនាសេដ្ឋកិច្ចCNCជាទីគោរពបាទនៅក្នុងថ្ងៃប្រហោះនេះគឺជាថ្ងៃមួយដែលផ្សព្វផ្សាយឬក៏ដូចជានាំមកជូនដល់បងប្អូនទស្សនវិជ្ជាអយុល អំពីសេវាកម្មធានារ៉ាប់រងអាយុជីវិតដែលជាយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រទាំងឡាយរបស់រដ្ឋាភិបាលក្នុងការបញ្ជូននូវសេវាកម្មនេះមកសម្រាប់ជាការការពារសុវត្ថិភាពផ្នែកហិរញ្ញវត្ថុដែលភាសាបច្ចេកទេសនៅក្នុងយុទ្ធសាស្ត្រចាត់ទីកោនគេប្រើពាក្យសំណាញ់សុវត្ថិភាពហើយអ្នកដែលអនុវត្តផ្ទាល់យុទ្ធសាស្ត្ររបស់រដ្ឋាភិបាលនោះគឺរដ្ឋាភិបាលបានបង្កើតក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតមួយគឺ
ប្រតិបត្តិការនៅពេលសកកម្មក្រុមហ៊ុននេះគឺលោកអិនមេត្រាដែលទទួលបានការតែងតាំងពីរាជរដ្ឋាភិបាលដើម្បីធ្វើយ៉ាងណាដឹកនាំក្រុមហ៊ុនបោះរត់ចម្រោះរត់នេះឲ្យទទួលបានជោគជ័យហើយនៅពេលនេះលោកអិនមេត្រាកំពុងទៅនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទហើយនឹងឆ្លើយទៅនឹងសំណួររបស់ខ្ញុំអំពីបេសកកម្មក៏ដូចជាទស្សនវិស័យថាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យពេលទស្សនវិស័យនឹងបេសកកម្មនេះទទួលបានជោគជ័យបាទជំរាបសួរលោកមេត្រាបាទបាទជំរាបសួរទូទស្សនិកជនបាទឥឡូវនេះលោកមេត្រាហាក់ដូចជាមានការទទួលខុសត្រូវខ្ពស់បាទនៅក្នុងធ្វើឲ្យសម្រេចបាននៅក្តីសុបិនក៏ដូចជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្នុងការធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋនឹងគឺមានសុវត្ថិភាពផ្នែកហិរញ្ញវត្ថុបាទអញ្ចឹងដើម្បីសម្រេចបាននូវយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលនឹងលោកមេត្រាមកដឹកនាំក្រុមហ៊ុនកម្ពុជាឡៃនឹងតើមានទស្សនវិស័យឬក៏បេសកកម្មយ៉ាងដូចម្ដេចដែរបាទបាទសូមអរគុណលោកជួនធូយើងមើលទៅបែកគ្នាយូរដែរបាទខែតកតងនឹងអ្វីដែលលោកជួនធូបានជម្រាបជូនទូទស្សនិកជននេះនេះគឺជាផ្លូវដ៏វែងឆ្ងាយរបស់យើងដែលយើងត្រូវសម្រេចគោលដៅរបស់យើងបាទដូច្នេះហើយបានពីមួយឆ្នាំមកមួយឆ្នាំយើងបានកែសម្រួលនៅចំណុចនៃការធ្វើអាជីវកម្មយើងថាធ្វើម៉េចដើម្បីឲ្យយើងបានសម្រេចគោលដៅរបស់យើងបាទអញ្ចឹងហើយថ្ងៃនេះខ្ញុំបានយកមកនៅទស្សនវិស័យនឹងបេសកកម្មថ្មីបាទបន្ថែមលើទស្សនវិស័យនឹងបេសកកម្មចាស់របស់យើងដែលមានស្រាប់តាំងពីឆ្នាំ2012ដែលជាក្រុមហ៊ុនយើងតាមកកដំបូងបាទហើយនៅក្នុងពេលនោះយើងមានការខ្វះខាតច្រើនមែនតើទៅទាំងផ្នែកចំណេះដឹងផ្នែកបច្ចេកទេសផ្នែកវិជ្ជាជីវៈអីមួយចំនួនបាទក៏ប៉ុន្តែពេលនេះហើយធៀបនឹងឆ្នាំ2012យើងមានការអភិវឌ្ឍខ្លួនយើងឆ្ងាយណាស់អភិវឌ្ឍខ្លួនឆ្ងាយបាទទាំងស្ថាប័នទាំងធនធានមនុស្សទាំងធនបាទធនធានមនុស្សដូច្នេះអ្វីដែលជាគោលការណ៍គូការគ្រឹះរបស់យើងដើម្បីសម្រេចគោលដៅយើងមានទស្សនវិស័យយើងដូចតទៅបាទទស្សនវិស័យរបស់កម្ពុជាឡៃត្រូវធានាថាប្រជាពលរដ្ឋកម្ពុជាយើងណែទៅរស់នៅភ្ជាប់ជាមួយនឹងសំណាញ់សុវត្ថិភាពបានន័យថាសុវត្ថិភាពហិរញ្ញវត្ថុសុវត្ថិភាពហិរញ្ញវត្ថុបាទសុវត្ថិភាពហិរញ្ញវត្ថុដល់ប្រសើរតាមរយៈការជ្រើសរើសតម្រូវការសមស្របដើម្បីបំពេញតម្លៃជីវិតរបស់ពួកគេបាទបាទអញ្ចឹងដើម្បីបំពេញតម្លៃជីវិតគឺត្រូវតែមានផ្នែកភ្ជាប់នៅហៅថាសុវត្ថិភាពផ្នែកហិរញ្ញវត្ថុអញ្ចឹងមានន័យថាក្តីសម័យឬចក្ខុវិស័យរបស់អង្គភាពឬក៏កម្ពុជាឡៃនឹងគឺចង់ឲ្យសេវាកម្មទានរ៉ាប់រងអាយុជីវិតនឹងចូលគ្រប់ផ្ទះប្រជាពលរដ្ឋតែម្ដងឬក៏យ៉ាងម៉េចបាទតាមរយៈទស្សនវិស័យនេះទស្សនវិស័យនេះអាចអនុវត្តទៅបានព្រោះតែយើងមើលមកដល់បេសកកម្មទៅទៀតបាទបាទព្រោះនៅក្នុងទស្សនវិស័យនេះយើងបាននិយាយពីសុវត្ថិភាពហិរញ្ញវត្ថុបាទថាធ្វើម៉េចដើម្បីឲ្យប្រជាពលរដ្ឋយើងឲ្យប្រជាពលរដ្ឋទូទៅទូទៅយើងទូទៅអាចទទួលបានគេហៅថាសុវត្ថិភាពផ្នែកហិរញ្ញវត្ថុបាទក្តីសបិនដោយលោកជុនធូបានជ្រាបស្រាប់ថាតកតងនឹងសុវត្ថិភាពហិរញ្ញវត្ថុនេះមានយន្តការច្រើនណាស់បាទបានអនុវត្តនៅក្នុងប្រទេសកម្ពុជាយើងមកបាទក៏ប៉ុន្តែយើងអានឹងយើងនិយាយជារួមប៉ុន្តែយើងនិយាយដោយឡែកសម្រាប់ធានារ៉ាប់រងអាយុជីវិតគឺវាហាក់ដូចជានៅថ្មីនៅឡើយទេបាទតែមកកើតបានរយៈពេល2ឆ្នាំទេបាទដែលត្រូវការឲ្យយើងពិនិត្យមើលសពជុំជ្រោយថាតើយន្តការអ្វីខ្លះដែលយើងត្រូវដាក់ឲ្យចំទិសដៅដើម្បីបំរើនៅអត្ថប្រយោជន៍របស់ប្រជាពលរដ្ឋយើងទាំងមូលមិនមែនតែមួយផ្នែកឬក៏តាមមកដុំនៃប្រជាជនណាមួយទេគឺថាយើងត្រូវធ្វើឲ្យគ្រប់ផ្នែកទាំងអស់ប៉ុន្តែនេះវាទាមទារឲ្យមានគេហៅថា
ពេលវេលានៃការអនុវត្តតាមជំហានជំហានតាមជំហានបាទតាមជំហានបាទយើងនិយាយបោះយើងបាទធម្មតាទស្សនវិស័យគឺវាគ្រាន់តែជាការបដិញ្ញាចិត្តនឹងក្តីសុបិនមួយទេថាចង់បានរបស់អីមួយតាមខ្ញុំមើលទស្សនវិស័យរបស់លោកមេត្រាពេលនេះគឺហាក់ដូចជាមានការបដិញ្ញាចិត្តខ្ពស់ណាស់គឺនេះចង់ថែឲ្យប្រជាពលរដ្ឋខ្មែរនេះដែលមានច្រើនដល់14លាននេះនេះបាទគឺថាមានសវត្ថិភាពផ្នែកអរិយធម៌ហើយ ហើយសវត្ថិភាពផ្នែករ៉ែវត្ថុបើនិយាយអស់ទៅមិនមែនថានៅក្នុងភ្នំពេញគឺគ្រប់ខេត្តក្រុងបាទជនបទចុងកាត់មាត់យកណាក៏ដោយគឺថាអាចនឹងប្រមុខទៀតវានឹងក្តីសម័យនឹងរុញទៅដល់គ្រប់នៅក្នុងដែនដីអាណាចក្រកម្ពុជាបាទបាទចំពោះសុភ័ណៃសវត្ថិភាពរ៉ែវត្ថុនេះអញ្ចឹងដើម្បីសម្រេចបានក្តីសម័យក៏ដូចជាក្តីសុបិននឹងតើបេសកកម្មនឹងត្រូវធ្វើយ៉ាងម៉េចទៅបាទ ជាបេសកកម្មរបស់កម្ពុជាឡាយយើងត្រូវយើងមានការបដិញ្ញាចិត្តខ្ពស់ក្នុងការផ្ដល់នៅសេវាកម្មនិងផលិតផលសម្បូរបែបនៃសេវាកម្មធានារ៉ាប់រងយុវជីវិតភ្ជាប់ជាមួយនឹងការការពារដ៏មានប្រសិទ្ធភាពដែលការការពារនេះយើងផ្ដល់ជូនទៅអតិថិជនរបស់យើងតាមរយៈនិយោជិតនិងដៃគូប្រកបដោយវិជ្ជាជីវៈនៃការទទួលខុសត្រូវនេះជាសិទ្ធិការបដិញ្ញាចិត្តរបស់យើងហើយដែលជំហាននៃយើងត្រូវដើរ បាទលោកលោកជួនធូបានលើកឡើងម្ខាងដើមថាកម្ពុជាឡាយជាក្រុមហ៊ុនរបស់ជាតិយើងបាទបាទក្រុមហ៊ុនរបស់ជាតិយើងហើយខ្ញុំខ្លួនឯងនេះទទួលបានអាណត្តិពីរដ្ឋាភិបាលមកដឹកនាំក្រុមហ៊ុននេះហើយក្រុមហ៊ុននេះអនុវត្តដាក់ដំណើរការស្របទៅតាមចក្ខុវិស័យនៃយុទ្ធសាស្ត្រនៃការអភិវឌ្ឍអរិយធម៌2020បាទអញ្ចឹងក្រុមហ៊ុននេះមិនតូចទេក្រុមហ៊ុនធំណាក្រុមហ៊ុននេះបង្កើតឡើងមិនមែនគ្រាន់តែដើម្បីជាក្រុមហ៊
mai bao giờ nó tu tiếng bát tiếng tu tiếng bát tiếng ba tu tiếng bát tiếng tới tại tu phía trên này qua tới tại chỗ luôn hay đi miền men chia cả tập cái phần tai đi chia cả tập cái bọc nhom đại từ ở phía bờ rót bao giờ phía trên từ tour ban sẽ và cam một phía này hay dương nhom chỉ cho tới xa bao giờ nhom tha nước nông để cho năm có lo mà cho năm pi cho năm dương bạn ăn được bọn nước nông thì pin mà chấm luôn hơi bạn bạn hay nước nông cho năm trong cho năm pi pon ở bay bao giờ nguồn năng chọc chụp cho năm pi pon ở bay dương năng răng bùng rừng sẽ và cam bao giờ mà có đôi vị trí chỉ việc nông thì còn pin nhưng hơi cho năm pi pon ở bốn cho năm pi pon ở năm cho năm pi pon ở bốn muối dương năng mừng rít tam để khai cô đau bao giờ mà chấm luôn tham tiết hay dương năng rít tam đập bàn cô đau đập tay tiết tam plan đập tam để pan cả pan cả bà thầm đã tạm biệt cái đây sớm mai ấy miền pesca cắm ở bãi bãi nhỉ pesca cắm cứ đào nấu xì và cắm nướng là tập hóa thân nhiệt làm rong ở dụng chịu vật số bộ bài bản chân đầm bay rồi nhà xì và cắm nướng là tập hóa thân nhiệt làm rong ở dụng chịu vật đào số bộ bài nướng tọt đào đại bị chia bộ đào cướp cướp nhiệt nướng ta lục mệt ra miền dân xã dạng đôi mày khoa thời bạn đầm bay ăn ở vật cái cá nướng dương miền vị thị xã mua chúng luôn đôi tọt từ bạn ទី 1 យើង ពង្រឹង និង បន្ថែម បុគ្គលិក ផ្នែក លក់ របស់ យើង បាទ ឲ្យ បាន ច្រើន បាទ បាន ន័យ ថា បើ ឆ្នាំ 2013 យើង មាន ត្រឹម 50 នាក់ ឆ្នាំ 2014 យើង ត្រូវ មាន 100 នាក់ បាទ ឧទាហរណ៍ បាទ ឆ្នាំ 2015 ត្រូវ មាន 150 នាក់ ឆ្នាំ 2016 ត្រូវ មាន 200 នាក់ នេះ គ្រាន់ តែ ជា ឧទាហរណ៍ ជា ឧទាហរណ៍ ប៉ុន្តែ plan របស់ ខ្ញុំ វា នឹង ណែ roll over អញ្ចឹង វា នឹង តាម លំដាប់ អញ្ចឹង ឯង ហើយ វា អាច ច្រើន ជាង នឹង តទៅ ទៀត បាទ ហើយ ក្នុង នោះ ក៏ មិន តែ ត្រឹម តែ នយោជិត របស់ យើង មិន មែន ត្រឹម តែ ភ្នាក់ ណែ បុគ្គលិក របស់ យើង ទេ បាទ យើង នឹង សហការ ជាមួយ នឹង ដៃ គូ អាជីវកម្ម យើង ដទៃ ទៀត បាទ មាន ដូច ជា ធនាគារ នៅ ស្ថាប័ន ធនាគារ បាទ ស្ដាប់ ស្ថាប័ន ដែល មីក្រូ ហិរញ្ញ វត្ថុ ថែម ទៀត ដើម្បី យើង បញ្ជ្រាប ទៅ ដល់ គោលដៅ ទៅ តាម ខេត្ត របស់ យើង គោលដៅ របស់ យើង មួយ ចំនួន បាទ ព្រោះ យើង មិន អាច ធ្វើ តែ ឯង បាន ទេ យើង ត្រូវ រក ដៃ គូ របស់ យើង ដើម្បី ចូល រួម ជាមួយ យើង បាទ ខ្ញុំ ខ្ញុំ មើល ឃើញ យុទ្ធសាស្ត្រ អភិវឌ្ឍ ផ្នែក វិស័យ ហិរញ្ញ វត្ថុ នោះ ដូច ជា មាន ផ្នែក ធនាគារ ផ្នែក ធានា រ៉ាប់ រងអាយុជីវិត ណៃ មូលបត្រ ផ្នែក មូលបត្រ បាទ ហើយ មីក្រូ ហិរញ្ញវត្ថុ ក៏ មាន មីក្រូ ហិរញ្ញវត្ថុ បាទ បាទ អញ្ចឹង ឥឡូវ យើង ឃើញ ថា ផ្នែក ធនាគារ គេ ស្គាល់ ច្រើន គេ ដឹង ណា មីក្រូ ណា ប៉ុន្តែ លោក ចង់ មាន ប្រសាសន៍ ថា ចង់ ឲ្យ អា ផ្នែក សេវាកម្ម និង ផលិតផល ធានា រ៉ាប់ រង អាយុជីវិត នឹង ដល់ ទៅដល់ ដៃ ប្រជា ពលរដ្ឋ គ្រប់ គ្នា ទាំង អស់ តាម ក្តី សម័យ ឬ ទស្សនៈ វិស័យ នឹង ចាប់ ដៃ គូ ជាមួយ ផ្នែក ធនាគារ ឬក៏ មីក្រូ ហិរញ្ញវត្ថុ ចាប់ ដៃ គូ របៀប មួយ ទៅ បាទ ក្នុងករណីនេះយើងអាចបែងចែកជា2 បាទផ្នែកធនាគារយើងអាចទៅមើលផ្នែកខាងការធានារ៉ាប់រងទៅដល់ណែកញ្ចប់ហិរញ្ញវត្ថុដែលមានពីទំហំធំទៅដល់ពីទំហំមធ្យមទៅដល់ទំហំធំបាទហើយសម្រាប់ MFI យើងមើលពីកញ្ចប់ពីទំហំមធ្យមមកក្រោមមកទៀបវិញ
chẳng hay đi chiếc xe tải cầm rắt này bây giờ chốn nó cầm rắt nặng ngày ông bà thay cầm rắt bây giờ bỏ rót dương này quạt miên chọp cầm chay nó nong sạt thả ban thân kia cho ba chía cầm chay nó vì miên lại cái nặng một xuống thúng hay cầm chay nó nong sạt thả ban micro rồi thốt vì miên cầm chay tội tội một xuống hay là tội tội chẳng dương run một phết nó ta tam mà đây chả ăn bao dương ta tam bàn bàn bao dương nó mang đào cổ đào bao dương bạn ở quân trong đường xã xu bản to nữ vệ tì phí để sao vệ tì mui đào lên tì cầm nọ ta hai ba sông can nhau sầm rạ mui phết sân bạn ជីវិតមិនទៀងទាត់ឡើយដូច្នេះខ្ញុំបានសន្យានឹងខ្លួនឯងថាមនុស្សជាទីស្រឡាញ់របស់ខ្ញុំនៅតែអាចរស់នៅក្នុងជីវភាពដ៏ប្រសើរទោះបីជាខ្ញុំមិនបានរស់នៅជាមួយពួកគេនៅថ្ងៃណាមួយបើខ្ញុំបានជ្រើសរើសយកកម្ពុជាឡើយខ្ញុំជឿជាក់លើកម្ពុជាឡើយអ្នកក៏អាចទុកចិត្តបានដូចគ្នាថ្ងៃនេះប៉ាមានកាដូពិសេសសម្រាប់កូនកូនអរគុណដល់ដើមមានតម្លៃនេះក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាកម្ពុជាឡើយអ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នកមិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថាអនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាបាទទូរទស្សនិកជនជាទីគោរពខ្ញុំបាទជួនធូវ៉ាន់វិលត្រឡប់មកសារជាថ្មីជាមួយលោកអិនមេត្រាហើយលោកអិនមេត្រាក៏បានបង្ហាញអំពីទស្សនវិស័យនិងបេសកកម្មដ៏ច្បាស់លាស់នៅក្នុងការដឹកនាំក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតកម្ពុជាឡៃនេះឲ្យបានទទួលជោគជ័យបើនិយាយថាលោកមេត្រាមានក្តីសុបិនហើយគឺសេចក្តីសុបិននោះវាថាខ្ញុំមិនភ្លេចទេគឺថាចង់ឲ្យប្រជាពលរដ្ឋខ្មែរមានសុវត្ថិភាពផ្នែកហិរញ្ញវត្ថុគ្រប់គ្នាគ្រប់គ្នាទាំងអស់ណាមកគ្រប់សត្វបណ្ណៈបាទគឺថាមានសុវត្ថិភាពផ្នែកហិរញ្ញវត្ថុហើយលោកមេត្រាថាដើម្បីសម្រេចបានក្តីសុបិនហ្នឹងគឺមានបេសកកម្មមួយគឺផ្ដល់នៅសេវាកម្មនិងផលិតផលផ្នែកធានារ៉ាប់រងអាយុជីវិតដ៏សម្បូរបែបបាទអញ្ចឹងដើម្បីសម្រេចបាននៅទស្សនវិស័យនិងបេសកកម្មនេះសូមឲ្យលោកមេត្រាបញ្យល់អំពីយុទ្ធសាស្ត្រពីរបៀបធ្វើដើម្បីឲ្យសម្រេចបានអ្វីដែលលោកមេត្រាសុបិននេះតើលោកមេត្រាមានបានរៀបជាផែនការយុទ្ធសាស្ត្រយ៉ាងដូចម្តេចខ្លះទៅបាទបាទសម្រាប់ខ្ញុំឯកភាពជាមួយអ្វីដែលលោកជនធូបានសួរមកខ្ញុំប៉ុន្តែខ្ញុំមិនហ៊ានធានាថាគ្រប់រូបទាំងអស់ទេបាទប៉ុន្តែខ្ញុំធានាថាឲ្យមានភាកច្រើនមកមានភាកច្រើនមានភាកច្រើនបាទព្រោះនៅប្រទេសណាក៏គេមិនហ៊ានធានាថាគ្រប់រូបទាំងអស់ដែរបាទប៉ុន្តែយើងដាក់នេះថាធ្វើម៉េចធានាឲ្យបានមនុស្សភាគច្រើនមានទទួលសេវាកម្មធានារ៉ាប់រងអាយុជីវិតហ្នឹងបាទព្រោះយើងយល់ថាសេវាកម្មនេះវាមានសារៈសំខាន់ប្រយោជន៍សម្រាប់ប្រជាពលរដ្ឋរបស់យើងណាបាទនៅពេលណាដែលគាត់មិនមានធ្វើផែនការហិរញ្ញវត្ថុណាមួយហើយគាត់កើតថានិភ័យនៅក្នុងថ្ងៃអនាគតអាហ្នឹងវាក៏ជាបន្ទុករបស់រាជរដ្ឋាភិបាលបន្ទុករបស់សង្គមមួយដែរអញ្ចឹងក្រុមហ៊ុនយើងខ្ញុំដែលជាក្រុមហ៊ុនជាតិយើងមានអាណត្តិមួយដើម្បីចូលរួមកាត់បន្ថយវិបត្តិនឹងបន្ទុករបស់សង្គមដែរនឹងហើយបានយើងដាក់នៅទស្សនវិស័យមួយនេះដែលទូលាយប៉ុន្តែក៏យើងនៅអាចវាស់វែងបានដែរក៏យើងនៅអាចវាស់វែងបានដែរយើងមិនមែនដាក់ឲ្យតែយើងធ្វើមិនបានទេប៉ុន្តែអានេះគ្រាន់តែជាបញ្ហានៃពេលវេលាដែលយើងអនុវត្តតែប៉ុណ្ណឹងបាទការពេលវេលាបាទការពេលវេលានៃការអនុវត្តតាមដំណាក់កាលនេះមួយមួយដូចខ្ញុំបានជួនលោកជួនធូពីដើមអញ្ចឹងបាទពាក់ព័ន្ធនឹងអ្វីដែលលោកសំនួរលោកជួនធូបានសួរខ្ញុំថាតើយើងដើម្បីសម្រេចផែនការនឹងបានបាទតើយើងមានយុទ្ធសាស្ត្រអ្វីខ្លះបាទយើងពិតជាមានយើងមិនមែនមិនមានទេយុទ្ធសាស្ត្រយើងដាក់3ឆ្នាំគឺ3ឆ្នាំដែលជា3ឆ្នាំគោលយើងគឺយើងចាប់យកឆ្នាំ2014 2015 2016ដែលជាឆ្នាំចាប់ដើមចេញដំណើររបស់កម្ពុជាឡើងចេញដំណើរបាទនឹងយើងហៅថាការវាស់វែងផ្នែកការអភិវឌ្ឍរបស់យើងហ្នឹងដូចក្នុងនោះមាន4មានចំណុច4ដែលយើងនឹងពិចារណាយុទ្ធសាស្ត្រ4សំខាន់ណាមានយុទ្ធសាស្ត្រ4អញ្ចឹងមានយុទ្ធសាស្ត្រចតកោណ4ចតកោ4នោះគឺសំខាន់យើងឆ្លាញ់លេខ4ហ្នឹងយើងឆ្លាញ់លេខ4ថា4ហ្នឹងវារឹងមាំវា
បាទន័យថាវាគ្រប់អាធាតគ្រប់អេឡម៉ង់តែម្ដងបាទ4នឹងមានអ្វីខ្លះទៅបាទបាទ4នឹងទី1យើងនិយាយទៅដល់ financial perspective បាទន័យថាជាការសង្ឃឹមផ្នែកហិរញ្ញវត្ថុរបស់យើងថាតើឆ្នាំ2014ឆ្នាំ2015ឆ្នាំ2016ហិរញ្ញវត្ថុរបស់យើងនឹងខ្លាយទៅយ៉ាងណាអ្វីដែលក្នុងជាផែនការរបស់ខ្ញុំដាក់ខ្ញុំថាយើងត្រូវមានហិរញ្ញវត្ថុមួយរឹងមាំរឹងមាំទាំងក្រុមហ៊ុនរឹងមាំទាំងផ្នែកអតិថិជនរបស់យើងហ្នឹងអញ្ចឹង financial perspective ឬក៏ការរំពឹងទុកឲ្យរឹងមាំផ្នែកហិរញ្ញវត្ថុហ្នឹងទាំងពីរណាបាទក្រុមហ៊ុនក៏រកផលចំណូលបានហើយអតិថិជនក៏ណែហិរញ្ញវត្ថុគាត់ចាប់ដើមកសាងហិរញ្ញវត្ថុបានហើយក៏សាងហិរញ្ញវត្ថុបានហើយក៏មានលទ្ធភាពក្នុងការប្រើប្រាស់នៅសេវាកម្មឬផលិតផលនេះបាទបាទអាហ្នឹងវាត្រូវទាំងសងខាងទាំងយើងខាងអតិថិជនយើងត្រូវតែថ្លឹងឲ្យមានតុល្យភាពអញ្ចឹងបាទហើយមួយទៀតយើងតាក់ទងទៅដល់ customer perspective អាហ្នឹងតាក់ទងថាតើអតិថិជនសង្ឃឹមអីពីយើងទៅវិញអតិថិជនក្តីសង្ឃឹមរបស់អតិថិជនអតិថិជនហ្នឹងសង្ឃឹមអីពីយើងទៅវិញបាទក្នុងនោះអ្វីដែលយើងបានចែកនេះគឺយើងធ្វើម៉េចធានាថាអតិថិជនយើងតម្លៃដែលយើងផលិតផលដែលយើងបានផលិត pricing បានន័យថាតម្លៃយើងសមស្របបាទហើយកញ្ចប់ភាគផលបានន័យថា benefit package ដែលយើងផ្ដល់ឲ្យអតិថិជនមានការសមស្របដែលអនុវត្តតាមគោលការណ៍ច្បាប់ស្តីពីការធានារ៉ាប់រងរបស់យើងដែរអញ្ចឹងទាំងតម្លៃទាំងកញ្ចប់ភាគផលត្រូវតែមានប្រសិទ្ធភាពសម្រាប់អតិថិជនយើងអញ្ចឹងគេថាអតិថិជនដែលគាត់ប្រើប្រាស់ទៅគឺមានន័យថាពោពេញដោយជឿជាក់បាទគឺថាទុកចិត្តបាទទុកចិត្តដូចថាប្រើសេវាកម្មហ្នឹងពិតជាជួយមានផលប្រយោជន៍ឲ្យគាត់បាទហើយផលិតផលហ្នឹងត្រូវតែមានគុណភាពមាន quality បាទមានគុណភាពសម្រាប់អតិថិជនហ្នឹងគាត់អាចជឿទុកចិត្តយើងបានមិនឲ្យគាត់អស់សង្ឃឹមទេអស់សង្ឃឹមបានថាផលិតផលណាមួយក៏ដោយក៏មានអត្ថប្រយោជន៍ដែរបាទអត្ថប្រយោជន៍ចំគោលដៅតាមតម្រូវការនៃតាមតម្រូវការនៃអតិថិជនរបស់យើងទៅតាមណែអមថាអតិថិជនរូបវ័នបុគ្គលអតិថិជនជាផ្នែកនីតិបុគ្គលអីអីហ្នឹងគឺថាយើងរៀបចំ design ផលិតផលយើងឲ្យត្រូវទៅតាមតម្រូវការរបស់ពួកគាត់ហ្នឹងតែបាទបាទអញ្ចឹងបើសាមលោកស្មានមើលតម្រូវការរបស់គាត់ហ្នឹងវាអាចប្រមាណតម្រូវការទៅវាអាចច្រើនវាអាចដល់ឬថាធម្មតាតម្រូវការខុសៗគ្នាអ្នកខ្លះទៅគាត់ត្រូវការខាងបុគ្គលិកគាត់អីចឹងទៅអ្នកខ្លះត្រូវការផ្នែកខ្លួនគាត់គ្រួសារគាត់ឬយ៉ាងម៉េចឬកូនគាត់រៀនអីវាអាចវាខុសៗគ្នាអញ្ចឹងលោកអាចបញ្យល់ទៅបន្តិចបានទេបាទដោយអ្វីដែលយើងធ្លាប់បានទៅចែកគ្នាពីវគ្គមុនហើយកម្ពុជាឡាយបានផលិតផល6រួចទៅហើយបាទប៉ុន្តែ6ហ្នឹងអត់ទាន់គ្រប់គ្រាន់បាទឥឡូវយើងកំពុងផលិត4ផលិតផលទៀតថែមទៀតបាទដើម្បីគ្រប់10បាទដើម្បីបំពេញបន្ថែមទៀតអត់ទាន់គ្រប់ទេ6ហ្នឹងតម្រូវការនៅផ្នែកដែលតាម market research របស់យើងទៅតាមការសិក្សាស្រាវជ្រាវទីផ្សារដល់លំអិតរបស់យើងពីណែបុគ្គលិកគោលដៅរបស់យើងមួយយើងត្រូវការផលិតផលមែនតែនទៅខ្ញុំនិយាយថាពីនេះទៅដល់ឆ្នាំ2016ប្រហែលយើងត្រូវការផលិតផលមិនតិចជាង20ទេបាទប៉ុន្តែក្នុងឆ្នាំ2013យើងត្រូវការ10សិនបាទហើយ2015 2014 2015 2016យើងនឹងមានផលិតផលមួយចំនួនថែមទៀតនឹងច្រើនថែមទៀតដើម្បីយើងដាក់ឲ្យចំគោលដៅនៃតម្រូវការបរតិជនយើងតែម្ដងបាទអរគុណចុះយុទ្ធសាស្ត្រទី3របស់លោកយ៉ាងម៉េចដែរយុទ្ធសាស្ត្រទី3យើងការពង្រឹងការដឹកនាំទីក្នុងរបស់យើងបានន័យថាអង់គ្លេសហៅថា internal process បាទ perspective របស់យើងតើដើម្បីអនុវត្តគោលអាដែងផែនការខាងលើទាំងពីរនេះបានជោគជ័យយើងត្រូវពង្រឹងអាដាការដឹកនាំផ្ទៃក្នុងរបស់យើងរបៀបម៉េចបាទរបផ្ទៃក្នុងនេះសំខាន់ណាស់បាទហ្នឹងត្រូវបើផ្ទៃក្នុងអត់ខ្លាំងទេអាក្តីសុបិនហ្នឹងក៏ទៅមិនដល់ដែរណាបាទបើអំទូកអត់មានកម្លាំងគប់ឬក៏មូលមតិគ្នាក្នុងការអំទូកអត់ទៅមុខទេបាទបាទឥឡូវទៅតាមបាយតែលោកផ្ទៃក្នុងអាហ្នឹងយើងមានចំណុចដោយសារវាច្រើនខ្ញុំនិយាយតែចំណុចសំខាន់ក្នុងហ្នឹងយើងពង្រឹង customer service របស់យើងបាទថាcustomer service របស់យើងបើរឿងរបៀបមិននៅក្នុងយើងត្រូវបង្កើត system បាទប្រព័ន្ធ system របស់យើងយើងនឹងក្រុមហ៊ុនខ្ញុំប្រហែលជាអាចថាក្រុមហ៊ុនទី1បាទដែលយើងនឹងអនុវត្តទៅតាមប្រព័ន្ធ ISO 9001:2008បាទ system នេះជា system ដែលគេកំពុងអនុវត្តនៅក្នុងតំបន់និងលើពិភពលោកហើយយើង commit នឹងធ្វើឲ្យបានបាទពីឥឡូវហ្នឹងទៅបាទអញ្ចឹងយើងយក system ហ្នឹងមកដាក់ចូលក្នុងកម្ពុជាហើយហើយ system ហ្នឹងមិនមែនត្រូវតែសម្រាប់ customer service ទេវាមានទៅដល់បង្កើនដែនគុណភាពនៃការដំណើរការនៃការអភិវឌ្ឍផ្ទៃក្នុងរបស់យើងទាំងអស់បូកជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាថាយើងថែមទៀតប្រព័ន្ធហ្នឹងវានឹងរៀបចំថាតើ customer service តាំងពីយើងទៅចរចាជាមួយអតិថិជនរហូតដល់យើងលក់សេវាធានារ៉ាប់រងអតិថិជនតើមាន process អីខ្លះមានដំណើរការអីខ្លះពីដើមទីរហូតដល់ចុងទីពីយើងចាប់ដើមចរចាជាមួយអតិថិជនរហូតដល់យើងលក់ផលិតផលអតិថិជនតើមានដំណើរការអីខ្លះឧទាហរណ៍ថាពី1ទៅដល់10 process យើងមានទាំងអស់បាទយើងដាក់ជា guideline ហ្នឹងណាដាក់ជាសេចក្តីណែនាំឲ្យអាដែងបុគ្គលិកលក់របស់យើងហ្នឹងអនុវត្តតាមហ្នឹង
អញ្ចឹងគាត់អត់បានអនុវត្តខុសពីស្តង់ដារបស់យើងទេពី1ដល់10គាត់អនុវត្តទាំងអស់បាទបើពង្រឹងផ្ទៃក្នុងមួយម៉ាត់នោះគឺច្រើនណាស់ផ្ទៃក្នុងទៀតនៅមានច្រើនទៀតបាទផ្ទៃក្នុងបើមិនអាចនិយាយលម្អិតបានបាទគាត់ត្រង់ត្រួសត្រួសអញ្ចឹងខ្ញុំចង់ឲ្យលោកបង្ហាញពីយុទ្ធសាស្ត្រចុងក្រោយចុងក្រោយយើងដើម្បីគាត់ធ្វើចំណុចទាំង3នឹងបានយើងទៅពង្រឹងធនធានមនុស្សរបស់យើងបាទអង់គ្លេសហៅថា learning and grow perspective បាទបានន័យថាអ្នកដែលធ្វើការជាមួយយើងយើងត្រូវតែឲ្យគាត់ grow ជាមួយយើងយើងមិន grow តែម្នាក់ឯងបាទហើយកាលណាការងារវាអាចជា pressure សម្រាប់បដែកបុគ្គលិករបស់យើងបាទអញ្ចឹងដើម្បីបន្ថយ pressure នឹងបន្ថយសម្ពាធរបស់បុគ្គលិកយើងបុគ្គលិកយើងត្រូវមានសមត្ថភាពគ្រប់គ្រាន់ដើម្បី respond ជាមួយនឹងការងាររបស់គាត់បាទដូច្នេះសម្រាប់យើង improve skill របស់យើងនឹងយើងមានទាំង internal យើងមានទាំង external យើងបានន័យថាយើងបង្រៀនគាត់នៅក្នុងក្របខណ្ឌក្រុមហ៊ុនផងយើងអាចបញ្ជូនគាត់ទៅរៀនផ្នែកខាងក្រៅក្រុមហ៊ុនផងបូកនឹងឲ្យគាត់ទៅរៀននៅផ្នែកទៅតាមនៃប្រទេសក្រៅមួយចំនួនបានន័យថារៀននៅបរទេសមួយចំនួនទៀតដើម្បីអភិវឌ្ឍខ្លួនគាត់ជាប្រចាំឧទាហរណ៍ផ្នែក sale អញ្ចឹងទៅយើងអាចដាក់ទិសដៅឲ្យគាត់មួយខែគាត់ទៅតែមាន training 2ដងដែលផ្ដល់ដោយក្រុមហ៊ុនហើយម្ដងអាចថាម្ដងផ្ដល់ដោយអ្នកខាងក្រៅរបស់យើងបានន័យថា partner របស់យើង training partner របស់យើងដើម្បីពង្រឹងហើយដើម្បីណែ shining បានន័យថាដុសខាត់ចំណេះវិជ្ជារបស់គាត់ឲ្យរត់ទៅតាមទីផ្សារនឹងឲ្យទាន់តម្រូវការបាទបាទជុំមានយុទ្ធសាស្ត្រចំនួន4សំខាន់ដើម្បីសម្រេចបាននៅទស្សនវិស័យគឺធ្វើយ៉ាងណាបើកបរហើយរថយន្តដូចលោកមិត្តរាកំពុងបញ្ជាយានយន្តមួយគ្រឿងឲ្យដំណើរការទៅមុខបានល្អទាំងត្រូវការកង់4រថយន្តកង់4បាទកង់បាទស្អីក៏4កង់4បាទទី1គឺទី1គឺឲ្យអតិឲ្យដូចជាឲ្យ financial perspective យានរឹងមាំឲ្យរឹងមាំផ្នែកហិរញ្ញវត្ថុទាំងខ្លួនឯងទាំងអតិថិជនបាទបាទបើថាខំប្រឹងលក់ឲ្យបានច្រើនដើម្បីបានចំណូលច្រើនផងហើយយកចំណូលនោះទៅអាចទៅថាបម្រើសេវាកម្មទៅអតិថិជនវិញបាទចេះសុំសួរសំណួរចុងក្រោយចុះដោយសារតារារំរងអាយុជីវិតនឹងវារឿងថ្មីដែរហើយមើលទៅហាក់ដូចជាថាជួយសង្គមច្រើនដូចថាគោលការណ៍រដ្ឋាភិបាលជួយសុខភាពសង្គមណាអញ្ចឹងដូចថាពេលប្រជាជនគាត់រងគ្រោះមានបញ្ហាអីហ្នឹងអាចយកលុយដែលតារារំរងមានហ្នឹងជួយទៅផ្ដល់ជាអំណោយបានទេឬក៏ឡងមកក៏មានធ្វើអាជាអំណោយចឹងដែរយ៉ាងម៉េចទេបាទអាហ្នឹងអង់គ្លេសហៅថា social contribution បាទឬយ៉ាងអាចហៅថា CSR corporate social responsibilityបាទបាន CSR ហ្នឹងយើងគេបានអនុវត្តជាទូទៅហើយហើយប្រទេសយើងក៏បានអនុវត្តជាពិសេសកម្ពុជាឡើយបានអនុវត្តហើយហើយហើយជាក់ស្ដែងនៅក្នុងឆ្នាំកន្លងមកហើយនៅឆ្នាំថ្មីថ្មីនេះឆ្នាំហ្នឹងតែម្ដងដែលទឹកចំនួនហ្នឹងគឺយើងបានចូលរួមជាមួយនឹងវិទ្យុ ABC បាទវិទ្យុ ABC បានន័យយើងបានដោនណេតបានន័យថាយើងបានផ្ដល់ថវិកាទៅវិទ្យុ ABC មិនច្រើនទេប៉ុន្តែក្នុងហ្នឹងបូកទាំងអដែងថវិកាបូកហើយក៏យើងបានឲ្យបុគ្គលិករបស់យើងទៅជួយវិចខ្ចប់ណែម្ហូបអាហារដែលគាត់នឹងដឹកទៅតាមខេត្តក្រុងឧមាដល់ខេត្តបន្ទាយមានជ័យបាត់ដំបងអីចឹងទៅយើងឲ្យបុគ្គលិកយើងជាប្រចាំទៅចូលរួមខ្ចប់អាហ្នឹងហើយជាគេហៅថាជាការចូលរួមរបស់យើងទោះតិចក្តីច្រើនក្តីដូចយើងធ្វើបន់អញ្ចឹងឲ្យតែយើងមានសទ្ធាជ្រះថ្លាគឺបានបន់ដូចតែគ្នាហ្នឹងបាទហើយទី2ទៀតយើងបានផ្ដល់ជាថវិកាមួយចំនួនដែរទៅសមាគម HOA ជួយស្រុកកំណើតយើងដែលមានលោកធីមសុខហេងជាប្រធាននោះគឺថាកម្មវិធីនេះគេជួយអ្នកនិស្សិតយើងដែលតាំងតែចប់បាក់ឌុបហើយពីខេត្តក្រុងមកដែលគាត់ចូលមករៀននៅក្នុងទីក្រុងភ្នំពេញហើយគាត់អត់ទៅអដែងធ្វើម៉េចដើម្បីចូលរៀនរឹសការសិក្សាណាឲ្យត្រូវតាមជំនាញវិជ្ជាជីវៈរបស់គាត់បាទហើយមួយទៀតគឺយើងក៏បានផ្ដល់ថវិកាមួយចំនួនទៅអ្នកសហព័ន្ធសហភាពយុវជនកម្ពុជាដែរដើម្បីពង្រឹងសមត្ថភាពសហព័ន្ធកាលនោះពីពេលដែលយើងប្រពន្ធធ្វើនៅសៀមរាបនោះយើងបានចូលរួមដែរហើយជាមួយ CNC យើងខាងក្រុមយើងក៏បានចូលរួមនៅក្នុងកម្មវិធីយុវជនស្ម័គ្រចិត្តសម្ដេចដែលជួហើយយើងនៅក្នុងឆ្នាំ2014 15 16យើងមានច្រើនថែមទៀតពីលើនឹងថែមទៀតនេះគ្រាន់តែការចាប់ដើមតែប៉ុណ្ណោះបាទប៉ុន្តែយើងមានបានធ្វើហើយហើយបាទនៅជួយសង្គមបាទជួយសង្គមបាទន័យថាជួយផ្នែកសវត្ថិភាពបរិយាវត្ថុផងហើយជួយផ្នែកសង្គមមនុស្សធម៌មនុស្សធម៌បាទផ្សេងផ្សេងទៀតបាទអរគុណលោកមិត្រាដែលបានចូលរួមបានដោយសារតែពេលវេលាដល់នាទីកំណត់ទៅហើយហើយខ្ញុំលើកថានិយាយគ្នាបានតែត្រឹម3ចំណុចទេធំធំនោះគឺថាខ្ញុំបានដឹងអំពីទស្សនវិស័យពិតរបស់កម្ពុជាឡៃ
ច្រើនណាស់ខ្ញុំមើលទៅប៉ុន្តែសង្ខេបមកខ្ញុំគិតថាក្តីសុបិនរបស់ខាងកម្ពុជាឡៃគឺនិយាយទៅសុវត្ថិភាពហិរញ្ញវត្ថុជូនប្រជាពលរដ្ឋខ្មែរមានសុវត្ថិភាពនៃហិរញ្ញវត្ថុហើយលោកអាចបញ្យល់អស់មកមិនអាចបញ្យល់បានទេខ្ញុំគាត់សង្ខេបឡើងវិញទេហើយដើម្បីមានសុវត្ថិភាពហិរញ្ញវត្ថុលោកមានសេវាកម្មនិងផលិតផលធានារ៉ាប់រងអាយុជីវិតសម្បូរបែបហើយដើម្បីបញ្ជូនធានារ៉ាប់ផលិតផលនឹងទៅដល់ដៃប្រជាពលរដ្ឋលោកមានយុទ្ធសាស្ត្រចំនួន4ដូចបានលើកឡើងអញ្ចឹងបាទអញ្ចឹងនេះគឺជាខ្ញុំគិតថានៅក្នុងក្រុមអង្គភាពទាំងអស់បើសិនជាមានយុទ្ធសាស្ត្រច្បាស់លាស់សម្រេចគោលដៅបាទនឹងអាចសម្រេចគោលដៅបានបើគាត់ថាវាអាស្រ័យទៅតាមពេលវេលាជាក់ស្ដែងបាទបាទហើយសំខាន់លើការបញ្ញាចិត្តរបស់មេដឹកនាំបាទអញ្ចឹងពេលនេះលោកមេត្រាបានមកបង្ហាញពីយុទ្ធសាស្ត្រហើយក៏ដូចជាការបញ្ញាចិត្តចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរផងដែរបាទសូមអរគុណចំពោះការតាមដានទស្សនាសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកអិនមេត្រាសូមជម្រាបលាពីទស្សនតែត្រឹមនេះ